กสุดได้สิแค่ที่สุดแม่ไอ้เจ้าไปน่าการประกวดไงนะยศเนี่ยปีต้นโซนมาอาคารสไลด์เราจะยังแนบมาเอาไว้ยังไอ้ก็จิกาเบอร์ตลอดมาไว้ดอกบออันใหญ่ระดับจิบองทุ่มยศมาตามแฟนหายแต่เบสทริโอในท้องทีมมั้งถ้าตาการเบอร์ตลอดมาไว้นี่เรื่องมินในอย่างนั้นได้สำหรับดีสแบนต้นโดยจีซีแคนสำหรับยศเป็นแต่ยศคันเลนอยู่ยังเต้ยศก็ยืมใหญ่ร่วมด้วยมันก็ยืมกวดจ่าจ้าไว้เธอโมทิเวชั่นยงจังเลงไว้ก็เป็นมือกวดจ่าที่ตั้งใจร้องให้ได้ยิ่งโยไปจังมาเลงไว้ไปจังมาเลงไว้คลางบ่จังชนะของโอเคก็สนับสิแค่ด้วยนี่ได้นึกได้เนี่ยใหญ่ถอดหมอกเหม็นเยอะเนี่ยนึกไปยงเบอร์ล้างไว้ยงเบอร์ต้องไปต่อแต่ยงเลงต้องหลังเผยกว้างก็สำหรับไอ้ที่อ้ําเนี่ยเป็ดมนต์มนต์มัดไตกูได้ยงจับគ្នាเล่นให้ตาต้นมือទៅឃើញថាខាត់បីលេងទៅអត់មានអារម្មណ៍ថាអត់ស្អើត្រូវគ្នាជាមួយនឹងដៃគូផ្សេងតែទៅពេលដែលដៃគូវិញត្រឡប់មកវិញចឹងមិនដែរអូឡាគាត់នេះរស់តែយ៉ាងខ្លាំងជាងមុនទៅរៀងបាច់ចាប់ដែរតែពេលដៃគូយដៃគូរបស់យើងដូចជា Secret Disney បានវិញមកវិញចឹងថាតែយើងទៅប្រគល់ទៅវាអារម្មណ៍យើងគឺបិទជ្រោដល់តែយើងគឺបិទជ្រោហ្មងចង់បៃអេនមីអូខេទី7តវិញវាត្រឡប់មកកាន់ការប្រគល់ថ្ងៃហ្នឹងហើយជួយឲ្យក្រុមឈ្នះ 2-0 យល់ឃើញយ៉ាងណាដែរគឺការប្រគល់ថ្ងៃហ្នឹងថាក្រុមថាក្រុមអាចនឹងបន្តការប្រគល់ទៅបានល្អបែបហ្នឹងទៀតដល់ទៅពេលដែរយើងបានវាត្រឡប់មកវិញខ្ញុំគិតថាពេលតែខ្ញុំវត្តត្រឡប់មកវិញខ្ញុំនឹងខំប្រឹងវត្តខាត់បន្ថែមហើយយកចិត្តគ្នាបានច្រើនព្រោះគ្នាខ្ញុំតាំងតែចាប់ដើម back train មកវិញជុំគ្នាអញ្ចឹងខ្ញុំនឹងព្យាយាមវត្តខាត់ឲ្យបានច្រើនដើម្បីប្រកួតនៅប្រកួតក្រោយៗទៀតបានធ្វើឲ្យបានល្អចុះមួយវិញទៀតថាតើការប្រកួតថ្ងៃនេះក្រោយក្រោយតាពីយើងវត្តត្រឡប់មកវិញហើយយើងចូលប្រកួតភ្លាមអញ្ចឹងប្របាអត់ទេមានសម្ពាធអត់ទេទៀងមានអារម្មណ៍ថាទៅខានប្រកួតយកទៅពេលប្រកួតវិញដូចជាថ្មីថ្មីទៅចូលប្រកួតសាថ្មីវិញជាមួយគឺទីចិត្តនេះគឺជាមួយនេះតែនៅតែអាចគ្រប់គ្រងអាចគ្រប់គ្រងអារម្មណ៍អាចប្រមូលអារម្មណ៍ផ្ដោតលើការប្រកួតយកឈ្នះបានបាទបងយើងធ្លាប់ប្រកួតអញ្ចឹងយើងមានធ្លាប់មកមានបបផ្សាប្រកួតអញ្ចឹងយើងអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានព្រោះយើងដឹងថាហ្គេមមួយយើងរៀងទៅខ្លះដល់ពេលយើងខានប្រកួតទៅយើងរៀងទៅខ្លះយើងរៀងកជ្រោលបន្តិចតែអត់ទាន់ត្រូវគ្នាអញ្ចឹងដល់ពេលហ្គេម2យើងចាប់ដើមໃຫຍ່សម្រួលគ្នាឲ្យໃຫຍ່មួយមួយវាអញ្ចឹងចាស់ទីចាត់យល់ឃើញបែបហ្នឹងអត់ទេឃើញប្រមោវិញទឹកដៃមីតឡែនគឺនៅតែល្អដដែលគឺថាម៉ាស់ស្អាតតែហ្មងនៅក្នុងការស្រាប់ខ្ញុំខ្ញុំតោះហ្គេមមួយខ្ញុំគាត់ថាខ្ញុំរៀងកជ្រោលតិចដូចថាខ្ញុំបែកម្លេះវិញអញ្ចឹងយើងបាទពីទៅវិញហ្គេម2យើងមកអារម្មណ៍យើងបានវិញអូខេជាសំណួរចុងក្រោយចង់ថាតើបើប្រៀបធៀបទៅនឹងការប្រកួតសប្តាហ៍មុនមកដល់សប្តាហ៍នេះវិញក្រុមមានការផ្លាស់ប្ដូរទម្រង់លេងផ្លែកដែរអត់ទេនៅពេលដែលជើងចាស់វិញត្រឡប់មកវិញចឹងសម្រាប់ឲ្យចង់ជូនសំណួរទៅ HM តោះសម្រាប់ខ្ញុំទម្រង់លេងអាចជាផ្លាស់ប្ដូរខ្លះៗព្រោះដោយសារខូចគាត់បរិញ្ញាយើងមកគឺរៀបលេងអីគឺស្ទៀងគ្នាតែព្រោះដោយសារបើឌីសវ៉ាត់មកលេងអាចជាយើងឆ្នៃឈិនជាសិនរៀបលេងច្រើនជាងអាចថាយល់ចិត្តគ្នាច្រើនហ្នឹងហើយបងចាសម្រាប់ឌីសវ៉ាត់តែការយល់ចិត្តគ្នាច្រើនមុខដោយការលើកឡើងបែបអីបាទបងព្រួយដូចថ្ងៃហ្នឹងគ្នាខ្ញុំឥឡូវដូរ៉ូស្ទ័រស៊ីសានហ្នឹង2នាក់អញ្ចឹងហើយខ្ញុំតាមបំបែកលេងវិញទៅតាមបានថ្មីថ្មីអញ្ចឹងយើងចាប់ដើមយកយកចិត្តគ្នាបានច្រើនណាស់ឥឡូវចង់ស៊ីខែពេកថាកាពេតិចថាកាពេតិចទៀតអូខេអូខេអរគុណច្រើនអរគុណច្រើនធីមផ្លាស់ហើយក៏អបអសាទរអូខេអរគុណច្រើន